ថ្ងៃនេះនាំបងប្អូនទៅមើលពីរបៀបរើសក្រែងឈាមយកទៅលក់នៅខាងភ្នំពេញឬក៏បណ្ដាខេត្តផ្សេងៗអញ្ចឹងណាបងប្អូនសម្រាប់បងប្អូនខ្លះដែលគាត់អត់បានដឹងអត់ដែលឃើញអញ្ចឹងគាត់គិតថាគេឲ្យប្រើម៉ាស៊ីនប្រើអីសម្រាប់ធ្វើការរើសក្រែងដែលដឹកយកទៅលក់នោះមិនមែនតិចទេបងប្អូនគឺចូលទៅរាប់តោនឯណោះគឺច្រើនមែនតើអញ្ចឹងបងប្អូនខ្លះគាត់គិតថាប្រហែលជាគេប្រើម៉ាស៊ីនប្រើអីសម្រាប់ធ្វើការរែងឬក៏ច្រោះឲ្យការពិតគឺអត់ទេនៅខាងខ្ញុំគឺប្រើដៃសុទ្ធសាធតែម្ដងគឺប្រើមនុស្សហ៎បងប្អូនការរើសហ្នឹងគឺរើសគិតជាកញ្ច្រែងមកនៅខាងខ្ញុំគេហៅថាតកាអញ្ចឹងនោះបងប្អូនឃើញនៅក្នុងវីដេអូហ្នឹងហើយគឺមកតកាហ្នឹងគឺបាន3000ពេញមកតកាហ្នឹងគឺគេចាក់ចូលបាវហើយអញ្ចឹងក្នុងមួយបាវគឺចាក់ច្រើនតកាហ្នឹងដែរតម្រាំតែបានពេញមួយបាវអញ្ចឹងបងប្អូនហើយយើងគិតលុយតាមហ្នឹងទៅយើងរើសបានប្រហែលយើងគិតប៉ុណ្ណឹងទៅហើយវាក៏ជាការផ្ដល់ចំណូលដល់ប្រជាពលរដ្ឋនៅក្នុងភូមិមួយដែរមុខរបរនេះប៉ុន្តែគ្រាន់ថាបើសិនជាមានអ្នកបំពេញគេកំងច្រើនទៅអានឹងក្រែងគេអូសមកច្រើនអានឹងយើងហៅអ្នករើសមកច្រើនហើយចំណូលពួកគាត់ក៏បានច្រើនតាមហ្នឹងបងប្អូនអ្នកបំពេញមើលហើយធ្លាប់តែហូបក្រែងណាតាមដឹងថាក្រែងគេរើសមិនអីដើម្បីបានរាប់តោនយកទៅលក់នៅបំពេញណានេះធ្វើដោយដៃអត់មានម៉ាស៊ីនទេណាមានប្រើម៉ាស៊ីនទេក្រែងអូសមកក្តៅហុយទៅងាប់ច្រើនទេក្រែងស្អាតនេះរើសយ៉ាងមករើសសបកចេញយ៉ាងទៅហើយយើងចាក់គូសជោគសាច់ឡើងមកបានណានេះដោយសារវាសបកតិចយើងរើសយ៉ាងបានបើសបកច្រើនយើងរើសតែសាច់ឡើងមកកញ្ច្រែងហ្មងវ៉ាក់មកកញ្ច្រែងហ្មង3000មកកញ្ច្រែង3000ណារើសទិញមាសលាន់ទៀតអញញ៉ើឃើញយ៉ាងនេះណាបងប្អូនកាលខ្ញុំទៅទូចខ្ញុំរើសទិញមាសខ្ញុំក៏ឡប់រើសដែររើសយកទិញមាសតំទិញមាសពាក់ណាបានហើយកំភៃឥឡូវនេះមកជី400រើសដែរមកជីកាលនោះមាសរៀងទូថ្លៃដែរឥឡូវមាសនេះថ្លៃរើសដល់សឹកកញ្ចក់តិចស្អាតណាបងប្អូនអើយស្អាតណាធម្មជាតិពិតណាបងប្អូនអានេះធំស្អាតណាស់អូនេះចង់ជួក្រាក់វិញគេនេះកែខែងអានពេញតកាហើយគ្រប់3000សបកងាប់ហើយសបកក្រែងដែរណាតែវាងាប់នេះចោលអានេះគេរើអាទូចខ្លាំងគេរើដាក់ក្នុងនេះដាក់ផ្សេងយកទៅលក់អីទៅបាច់វិញអាទូចខ្លាំងគេរើដាក់ចេញអត់ដាក់ចូលអញ្ចឹងការរើសក្រែងនេះគឺវាមិនងាយស្រួលទេបងប្អូនដូចឃើញអញ្ចឹងគឺគាត់រើសដោយដៃអញ្ចឹងហើយពាក់ស្រោមដៃគឺគាត់អត់ចេះពាក់ទេគឺពិបាកក្នុងការរើសវាចាប់ក្រែងទៅវាល្អិលអញ្ចឹងណាហើយតាមមួយស្រោមដៃនឹងរើសយូរទៅក៏វាសឹករិចរិលដាច់អស់ដដែលទេអញ្ចឹងវាអត់ស្មូតដូចយើងរើសដៃផ្ទាល់ទេប៉ុន្តែអាការរើសដៃផ្ទាល់ហ្នឹងគឺវាមានបញ្ហាដូចថាសឹកកញ្ចក់សឹកអីអញ្ចឹងណាសឹកដៃសឹកអីពេលខ្លះមុតខ្យងមុតបន្លាមុតអីអញ្ចឹងទៅអញ្ចឹងមិនងាយទេហើយការរើសក្រែងនេះមិនមែនចេះតែរើសយឺតកើមទេណាបងប្អូនតែរើសយឺតពេកហ្នឹងគេតែដើមរើសយកអស់អញ្ចឹងមួយថ្ងៃវងងាកយ៉ាងច្រើនបានតែ6000ហ្នឹងឯងបានតែ2តកាហ្នឹងខឹមអីទៀតអញ្ចឹងគឺថារើសប្រកួតប្រជែងគ្នាមែនតើញាប់ដៃប៉ណាំងគ្នាមកណាបងប្អូនខ្ញុំតែឃើញគេពេញមុនហ្នឹងគឺថាអារម្មណ៍បាក់ទឹកចិត្តតែម្ដងគឺថាប្រឹងញាប់ដៃញាប់ជើងខ្លាចចាញ់គេណាបងប្អូន